전무리 없어. 그놈 주모 로얄 마스터 권유리 리끼리 A 달반 점냐. 네, 반갑습니다. 저는 한국에서 오늘 강의를 하기 위해 캄보디아로 왔습니다. បាទនាងខ្ញុំគឺដើម្បីជួបអ្នកទាំងអស់គ្នានៅកម្ពុជាគឺខ្ញុំបានឈរនៅទីនេះដើម្បីបង្ហាញអំពីបទពិសោធន៍របស់ខ្ញុំ 제 소개를 드리면서 애터미 강의를 시작하도록 하겠습니다. ខ្ញុំនឹងណែនាំខ្លួនរបស់ខ្ញុំដោយសង្ខេបហើយនឹងចាប់ផ្ដើមអំពីមេរៀនរបស់ខ្ញុំសម្រាប់អ្នកទាំងអស់គ្នាតែម្ដង 저는 고등학교 졸업을 앞두고 애터미 세미나에 참석하게 되었습니다. ជាក់ស្ដែងខ្ញុំគឺមុននឹងបញ្ចប់ការរៀនវិទ្យាល័យរបស់ខ្ញុំបានចូលរួមក្នុងសិក្ខាសាលារបស់ Atomy ផងដែរ 사랑하는 사람 모두를 성공으로 이끌겠다고 애터미를 시작하신 스폰서님의 끊임없는 권유 때문이었습니다. គឺដោយសារតែមានការហៅម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតពី sponsor របស់ខ្ញុំទើបខ្ញុំបានចូលរួមក្នុងកម្មវិធីសិក្ខាសាលារបស់ Atomy 그 스폰서님은 바로 저희 어머니셨습니다. ហើយ sponsor របស់ខ្ញុំគឺជាអ្នកណាគឺជាម្ដាយរបស់ខ្ញុំនឹងឯង 어머니가 애터미 사업을 어머니가 애터미 사업을 하시면서 저에게 끊임없이 애터미 제품을 써보시게 안내해 주셨습니다. នៅពេលដែលគាត់ធ្វើចំនួន Atomy គឺគាត់តែងតែមករំខានខ្ញុំថាទៅសាក់លបងសិក្សាពី Atomy ទៅជាប្រចាំគឺមិនដែលឈប់ទេ 그 당시에 저는 애터미 제품이 나쁘지 않다고 생각했고 어머니가 이야기하셨기 때문에 한 번은 가봐야 된다고 생각했습니다. នៅពេលនោះគឺខ្ញុំក៏ប្រើប្រាស់នៅផលិតផល Atomy ដែរហើយផលិតផល Atomy គឺល្អមែនទែនហើយដោយសារតែម្ដាយខ្ញុំគាត់ហាងម្ដងហើយម្ដងទៀតទើបខ្ញុំចូលរួម 그래서 저는 그 세미나장에서 너무나도 놀랐습니다. អ្វីដែលខ្ញុំភ្ញាក់ផ្អើលមែនទែននោះនៅពេលដែលខ្ញុំចូលរួមគឺឃើញមានមនុស្សច្រើនមែនទែន 제품이 좋다는 것은 알았지만 이 제품이 궁금하지 않았기 때문에 가격을 알지 못했습니다. ប៉ុន្តែនៅពេលដែលខ្ញុំចូលរួមនោះគឺខ្ញុំអត់ដែលដឹងថាតើទំនិញនឹងមានតម្លៃម៉េចខ្ញុំដឹងថាទំនិញនឹងខ្ញុំប្រើទៅល្អ 그런데 정말 제품이 좋은 애터미 제품이 가격이 너무나도 제가 쓰던 것들보다 저렴했습니다. ប៉ុន្តែគឺដល់ពេលខ្ញុំចូលរួមសិក្ខាសាលាទៅឃើញគេនិយាយអំពីតម្លៃនៃផលិតផលគឺតម្លៃផលិតផលទាបមែនទែនបើតាមតែខ្ញុំដឹងពីផលិតផលគុណភាពផលិតផលនោះ 그래서 저는 너무나도 놀라서 제가 들은 이 정보를 주변에 알리기 시작했습니다. ហើយទើបខ្ញុំយកការភ្ញាក់ផ្អើលរបស់ខ្ញុំទៅប្រាប់មនុស្សជុំវិញខ្លួនមិត្តភ័ក្តិរបស់ខ្ញុំផងដែរ 주변에 제품을 알리고 끊임없이 강의에 참석하다 보니 하루는 의문이 들었습니다. ហើយអ្វីដែលសំខាន់នោះនៅពេលដែលខ្ញុំណែនាំផលិតផលក៏ដូចជាអួតអំពីថាផលិតផលល្អទៅដល់អ្នកដទៃយូរទៅគឺមានរឿងមួយរត់តែអស្ចារ្យកើតឡើងចំពោះខ្ញុំ 수많은 강의에서 애터미 사업이 바로 제품을 쓰고 주변에 정보를 알리고 강의에 참석하는 것이라고 이야기했습니다. អ្វីដែលអ្នកទាំងអស់គ្នាជ្រាបប្រហែលជាដឹងខ្លះៗហើយថាសម្រាប់ Atomy គ្រាន់តែប្រើប្រាស់ផលិតផលណែនាំបន្តនឹងចូលរួមប្រព័ន្ធគឺជាការស្រេច 제가 하고 있는 이 일이 바로 애터미 사업이라는 것을 알게 되었습니다. នោះហើយទើបធ្វើឲ្យខ្ញុំថាអូអ្វីដែលខ្ញុំកំពុងធ្វើនេះគឺជាការធ្វើជំនួស Atomy តា 그리고 애터미는 완벽한 인터넷 쇼핑몰 형태를 띠고 있었습니다. អ្វីដែលសំខាន់បំផុតគឺ Atomy បង្កើតនៅប្រព័ន្ធ shopping online យ៉ាងអស្ចារ្យមួយ 그때만 해도 6년 전 많은 사람들이 인터넷 쇼핑몰을 사용하고 있지 않았지만 저는 정말 잘 이용하고 있었습니다. ជាក់ស្ដែងគឺនៅក្នុងកំឡុងពេលនោះអត់ទាន់មានអ្នកដែលប្រើប្រាស់នៅប្រព័ន្ធគេហៅថា shopping តាមបណ្ដាញអ៊ីនធឺណិតនោះទេប៉ុន្តែខ្ញុំគឺជាបុគ្គលម្នាក់ដែលអាចប្រើប្រាស់ប្រព័ន្ធ shopping តាមអ៊ីនធឺណិតបានយ៉ាងល្អប្រសើរ 버튼 클릭 한 번으로 저희 집 앞으로 제가 원하는 물건을 가져다 주는 이 쇼핑몰의 편리함을 저는 알고 있었습니다. អ្វីដែលខ្ញុំទទួលបានដឹងនោះគឺការធ្វើការ shopping តាមអ៊ីនធឺណិតយើងគ្រាន់តែ click ម្ដងនោះទំនិញដែលយើងចង់បាននឹងធ្វើការដឹកជញ្ជូនដល់ផ្ទះរបស់យើងនឹងឯង 아직까지는 많은 사람들이 이용하고 있지 않았지만 분명히 모두가 인터넷 쇼핑몰의 편리함을 알 수 있을 것이라 생각했습니다. ខ្ញុំគិតថាទោះបីជាមិនទាន់មានអ្នកដែលប្រើប្រាស់ Atomy ច្រើនក៏ដោយប៉ុន្តែខ្ញុំដឹងថាមនុស្សជាច្រើនដឹងអំពីរបៀបក្នុងការងាយស្រួលប្រើប្រាស់នៅការ shopping តាម online ផងដែរ 그리고 무엇보다 애터미에서 이야기하는 진정한 성공, 모두가 함께하는 균형 잡힌 삶을 살 수 있다는 그 이야기가 저에게 와닿았습니다. ហើយជាបន្តទៅទៀតនោះគឺអ្វីដែលខ្ញុំទទួលបាននោះគឺជីវិតដែលមានតុល្យភាពគឺជាជីវិតដែលជោគជ័យនៅក្នុងចំនួន Atomy
혼자만 성공하는 것이 아니라 제가 애터미를 통해서 함께하는 모두가 같이 성공할 수 있다고 말했습니다. អ្វីដែលខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នានៅត្រង់ចំណុចនេះគឺថាការជោគជ័យនៅក្នុងអាតូមីមិនមែនជោគជ័យតែខ្លួនយើងម្នាក់ឯងទេអ្នកដែលពាក់ព័ន្ធអ្នកដែលនៅជុំវិញខ្លួននឹងជោគជ័យតាមរយៈការណែនាំរបស់យើង 그래서 저는 20살 애터미를 제 직업으로 선택하게 되었습니다. ដូច្នេះហើយដល់អាយុត្រឹម20ឆ្នាំខ្ញុំក៏ឈប់រៀនហើយខ្ញុំក៏ចាប់ផ្ដើមធ្វើជំនួយអាតូមី 100% តែម្ដង 그리고 25 지금 이렇게 로얄 마스터로 승급해 애터미로 완벽하게 변화된 삶을 살아가고 있습니다. ហើយសប្តាហ៍ខ្ញុំមានអាយុ25ឆ្នាំខ្ញុំខ្លាចជាអ្នកជោគជ័យយ៉ាងពិតប្រាកដដែលមានតំណែងជា Royal Master នៅក្នុងអាតូមីផងដែរ 어떤지란 그런 성공의 첫 걸음 오토 세이즈 오늘 제가 그 세이즈에 관해서 설명해 드리려고 합니다. ដូច្នេះហើយខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាអំពីជំហានទី1ដែលធ្វើឲ្យយើងជោគជ័យគឺ Auto Sale Master នឹងឯង 세 가지 방법으로 정리를 해봤습니다. ខ្ញុំបានបែងចែកភ័ណ្ឌជាគេហៅចំណុចសំខាន់ជា3 첫 번째는 만남입니다. គឺទី1គឺការធ្វើការជួប 정말 많은 사람들을 만나는 것이 애터미의 일이고 오토 세이즈를 가기 위해서 그리고 가고 나서도 수없이 많은 사람들을 만나야 합니다. បាទអញ្ចឹងការជួបគ្នាគឺមិនមែនជួបតែអ្នកស្គាល់ទេអ្នកណាក៏ដោយដែលយើងបានជួបកាន់តែច្រើនគឺកាន់តែធ្វើឲ្យយើងអាចទទួលបានខ្លាយទៅជា Auto Sale Master ហើយយើងអាចឈានទៅចំណុចជោគជ័យនៅក្នុងចំនួនអាតូមីនឹងឯង 그리고 내가 지금 어떤 직급에 있든 그게 소비자든 사업자든 누구든 공평하게 사람들을 만나며 애터미를 알려야 합니다. ដូច្នេះហើយមិនត្រឹមតែថាអ្នកប្រើប្រាស់អតិថិជនអាតូមីឬមិនមែនអ្នកជំនួញអាតូមីឬក៏អ្នកមានមុខតំណែងក្នុងអាតូមីទេសូមឲ្យអ្នកទាំងអស់គ្នាធ្វើការជួបពួកគាត់ដោយស្មារតីគ្នា 만나서 제품에 관한 이야기도 해야 하고요. នៅពេលដែលជួបដំបងត្រូវតែនិយាយអំពីផលិតផលដែលល្អរបស់អាតូមី 그리고 회사와 보상 플랜에 관해서도 이야기해야 합니다. ហើយអ្នកទាំងអស់គ្នាក៏ត្រូវតែណែនាំថាអ្វីជាក្រុមហ៊ុនអាតូមីអ្វីគឺជាផែនការទីផ្សាររបស់អាតូមីទៅដល់ពួកគេផងដែរ 하지만 정말 중요하다고 생각하는 것은 바로 우리가 왜 애터미를 선택했는지 이야기하는 것입니다. ហើយអ្វីដែលសំខាន់ជាងគេនោះគឺអ្នកទាំងអស់គ្នាត្រូវតែប្រាប់គេថាមូលហេតុអ្វីបានជាយើងជ្រើសរើសអាតូមីធ្វើជាជំនួយផ្ទាល់ខ្លួនរបស់យើង 다들 각자 애터미를 하게 된 이유가 분명히 있을 겁니다. ខ្ញុំគិតថារាល់អ្នកទាំងអស់គ្នាដែលចាប់ផ្ដើមធ្វើជំនួយអាតូមីសុទ្ធតែមានមូលហេតុផ្សេងគ្នា 그 이유를 상대에게 정확하게 설명하면서 우리가 왜 애터미를 알아봐야 하는지 이해가 갈 수 있게 해줘야 합니다. ដូច្នេះហើយនៅពេលអ្នកទាំងអស់គ្នាប្រាប់ពីមូលហេតុដែលអ្នកទាំងអស់គ្នាជ្រើសរើសយកអាតូមីធ្វើជំនួយជាជំនួយផ្ទាល់ខ្លួននោះពួកគាត់នឹងដឹងថាអូពួកគាត់គួរតែយកអាតូមីធ្វើជាជំនួយផ្ទាល់ខ្លួនដោយសារតែមូលហេតុអីដែរ 그리고 무엇보다도 내 파트너가 소비자를 만나는 것도 중요하지만 내가 파트너보다 더 많이 애터미를 알 수밖에 없습니다. បាទទោះបីជាអ្នកទាំងអស់គ្នារំពឹងថាដៃគូរបស់អ្នកទាំងអស់គ្នាចេះទៅលើប្រព័ន្ធអាតូមីយ៉ាងណាក៏ដោយប៉ុន្តែអ្វីដែលសំខាន់បំផុតនោះអ្នកទាំងអស់គ្នាត្រូវតែចេះឲ្យបានច្រើនជាងដៃគូរបស់អ្នកទាំងអស់គ្នា 그래서 파트너가 언제 가나 기다리고 있을 것이 아니라 내가 먼저 찾아서 만나기 위해서 움직여야 합니다. ដូច្នេះយើងមិនមែនអង្គុយរងចាំឲ្យដៃគូរបស់យើងតាក់ទងមករកយើងទេគឺយើងត្រូវតែរៀបចំគម្រោងរៀបចំកាលវិភាគដើម្បីធ្វើការតាក់ទងទៅដៃគូរបស់យើងជាមុន 그렇게 만나다 보면은 하루든 아무리 이야기를 해도 애터미가 전달되지 않는 때도 분명 있을 겁니다. ខ្ញុំជឿជាក់យ៉ាងមុតមមថាទោះបីជាអ្នកទាំងអស់គ្នាជួបម្ដងពីរដងឬក៏ច្រើនដងក៏ដោយក៏មានឋានៈដៃគូរបស់យើងខ្លះគាត់អត់ទាន់យល់ច្បាស់ 100% អំពីអាតូមីនោះទេ 그럴 때도 그냥 거기서 멈추는 것이 아니라 또다시 새로운 사람을 만남으로써 애터미를 이야기하며 나의 열정을 끌어올려야 합니다. ប៉ុន្តែទោះជាយ៉ាងណាក៏ដោយអ្នកទាំងអស់គ្នាសូមកុំបោះបង់គាត់កុំបោះបង់ចោលការប្រព្រឹត្តរបស់យើងនៅតែខិតខំប្រឹងប្រែងណែនាំម្ដងហើយម្ដងទៀតដើម្បីបង្កើតមនសិការបង្កើតនៅការចង់ជោគជ័យនៅក្នុងអាតូមីរបស់យើងផងដែរ 두 번째 방법은 후속 관리입니다. ទី2គឺការតាមដានរបស់យើង 전 페이지로 បាទ 넘겨주시겠습니다. សូមទៅទំព័រក្រោយវិញ 후속 관리는 정말 중요한 방법 중에 하나입니다. បាទការតាមដានទៅលើដៃគូរបស់យើងនឹងគឺជាការបង្កើតទំនាក់ទំនងមួយដ៏សំខាន់នៅក្នុងការធ្វើចំណាយអាតូមី 제품을 사용하고 나서 제품이 어떻게 반응했는지 확인해 봐야 합니다. គឺយើងត្រូវតាក់ទងសួរថាតើ
បន្ទាប់ពីប្រើប្រាស់ទំនិញអាតូមីឬក៏ផលិតផលអាតូមីហើយតើគាត់ទទួលបានលទ្ធផលបែបណា 그리고 제품을 정확한 방법으로 잘 사용하고 있는지도 확인해 봐야 합니다. ហើយយើងត្រូវតែបញ្ជាក់ឲ្យដឹងថាតើគាត់កំពុងតែប្រើប្រាស់ទំនិញអាតូមីនឹងទៅតាមរបៀបត្រឹមត្រូវដែរឬទេ 그리고 애터미 제품을 다양하게 사용할 수 있는 방법까지도 우리는 확인해 봐야 합니다. ហើយយើងត្រូវតែដឹងថាអាតូមីការប្រើប្រាស់ទំនិញរបស់អាតូមីគឺយើងអាចប្រើប្រាស់តាមវិធីសាស្ត្រផ្សេងគ្នា 그리고 오늘 같은 강의에 사람을 초대했다면 강의를 잘 들었는지도 확인해 봐야 합니다. ឧទាហរណ៍ថាបើសិនជាថ្ងៃនេះអ្នកទាំងអស់គ្នាបានអញ្ជើញដៃគូរបស់អ្នកទាំងអស់គ្នាចូលរួមក្នុងសិក្ខាសាលាអ្នកទាំងអស់គ្នាត្រូវតែតាមដានសួរគាត់ថាតើគាត់បានទទួលបានចំណេះដឹងអ្វីខ្លះពីមេរៀននៅក្នុងថ្ងៃនេះ 그리고 같은 강의의 내용을 나와 같이 이해를 했는지 정확하게 확인해 봐야 합니다. អ្នកទាំងអស់គ្នាត្រូវតែដឹងថាតើគាត់បានយល់ច្បាស់អំពីមេរៀនដោយដែលអ្នកទាំងអស់គ្នាយល់ដែរឬទេ 그리고 파트너들한테 어떻게 이야기하고 있는지도 내가 체크해 봐야 한다고 ហើយ 생각합니다. ត្រូវតែឆែកមើលថាតើពួកគាត់បាននិយាយទៅកាន់ដៃគូរបស់ពួកគាត់នឹងតាមវិធីសាស្ត្រណាគឺត្រូវតែឆែកមើលគ្រប់គ្នាផងដែរ 지금까지도 강의가 끝나고 나면 저는 항상 애프터 미팅을 하고 있습니다. ដូចជាខ្ញុំផ្ទាល់បើសិនជាខ្ញុំចូលរួមសិក្ខាសាលាហើយចប់ខ្ញុំតែងតែធ្វើការ after meeting មានថាជួបបន្ទាប់ពីចូលរួមសិក្ខាសាលានឹងឯង 애프터 미팅을 하면서 지금 말씀하고 계신 리더가 어떤 이야기를 했는지 다시 한번 정리해 줍니다. គឺយើងការធ្វើប្រជុំគ្នាបន្ទាប់ពីសិក្ខាសាលាហ្នឹងគឺយើងដើម្បីតាមដានថាតើគាត់បានយល់ច្បាស់និងចាប់បានចំណុចណាខ្លះពីមេរៀនរបស់ថ្នាក់ដឹកនាំនៅលើឆាក 그래서 오늘 강의가 어떤 부분이 가장 중요했고 나가서 어떤 이야기를 해야 하는지 알려줍니다. គឺនៅពេលដែលស្ដាប់ពួកគាត់មានប្រសាសន៍ហើយយើងប្រាប់ពួកគាត់វិញថាតើចំណុចពិសេសនិងចំណុចសំខាន់បំផុតនៅក្នុងមេរៀនដែលថ្នាក់ដឹកនាំនៅលើឆាកបាននិយាយហ្នឹងគឺជាចំណុចអ្វី 내 밑에 파트너가 여기 얼마나 참여했는지도 중요하겠지만 아무도 없다고 해도 나는 항상 준비하고 있어야 합니다. ទោះបីជាការចូលរួមពីដៃគូរបស់យើងច្រើនគឺជារឿងសំខាន់ក៏ពិតមែនប៉ុន្តែបើសិនជាមិនមានដៃគូចូលរួមក៏ដោយការត្រៀមខ្លួនរបស់អ្នកទាំងគ្នាគឺជារឿងសំខាន់ជាង 세 번째 방법은 개보도 미팅입니다. ទី3គឺជាការធ្វើប្រជុំអំពីរចនាសម្ព័ន្ធ 개보도를 지금 우리가 항상 그리고 있지만 내 개보도가 아닌 나의 파트너의 개보도까지도 다 알고 있어야 합니다. មានន័យថាអ្នកទាំងអស់គ្នាក៏អាចគូសបាននៅរចនាសម្ព័ន្ធឬក៏ខ្សែរបស់អ្នកទាំងអស់គ្នាក៏ពិតមែនប៉ុន្តែមិនត្រឹមតែរចនាសម្ព័ន្ធរបស់ខ្លួនឯងទេសូមឲ្យអ្នកទាំងអស់គ្នាដឹងអំពីរចនាសម្ព័ន្ធរបស់ដៃគូរបស់អ្នកទាំងអស់គ្នាផងដែរ 저는 지금 로얄 마스터라는 직급에 와 있지만 가장 밑에 세일즈 마스터의 개보도를 알고 있습니다. បាទទោះបីជាសប្តាហ៍ថ្ងៃខ្ញុំមានតំណែងជា Royal Master ក៏ដោយប៉ុន្តែខ្ញុំដឹងយ៉ាងច្បាស់អំពីរចនាសម្ព័ន្ធ Sales Master ដែលមានតំណែងជា Sales Master នៅក្រោមខ្ញុំ 만약 스폰서가 나의 개보도를 물어보지 않는다고 해도 내가 먼저 나서서 개보도를 보여줄 수 있어야 합니다. មានន័យថាយើងត្រូវជាថ្នាក់ដឹកនាំធ្វើជា sponsor មួយដែលដឹងអំពីរចនាសម្ព័ន្ធរបស់ដៃគូនៅពេលដែល sponsor លើរបស់យើងសួរអំពីរចនាសម្ព័ន្ធរបស់ដៃគូយើងត្រូវតែអាចដឹងនិងប្រាប់ពួកគាត់បាន 제 스폰서도 저보다 4배가 더 큰 개보도를 가지고 있습니다. សម្រាប់ sponsor របស់ខ្ញុំផ្ទាល់គឺគាត់ដឹងអំពីគេហៅថារចនាសម្ព័ន្ធរបស់ដៃគូរបស់គាត់ទាំងអស់ផងដែរ 그렇다 보니 제가 아무리 이야기를 해도 기억하지 못할 때가 있습니다. ដូច្នេះហើយនៅពេលដែលខ្ញុំប្រាប់ទៅ sponsor របស់ខ្ញុំអំពីរចនាសម្ព័ន្ធរបស់ដៃគូខ្ញុំឬក៏រចនាសម្ព័ន្ធរបស់ខ្ញុំគឺគាត់អាចភ្លេចក៏ថាបាន 하지만 끊임없이 저는 이야기합니다. 이 사람이 누구고 언제 어떻게 이 세미나장에 올 것인지에 대해서. តែទោះយ៉ាងណាក៏ដោយខ្ញុំនៅតែធ្វើការពិភាក្សាក៏ដូចជាផ្ដល់យោបល់របស់គាត់ថាតើរចនាសម្ព័ន្ធមួយនេះគឺជារចនាសម្ព័ន្ធរបស់អ្នកណាគេហើយគាត់ចូលរួមសិក្ខាសាលានៅពេលណាគាត់ប្រើប្រាស់ផលិតផលអីគេខ្លះនឹងឯង 그러면 기억하고 있지는 못해도 제가 언지를 했을 때 그 순간의 이야기들을 다 기억하시더라고요. ប៉ុន្តែទោះបីជាខ្ញុំនិយាយចឹងក៏ដោយគាត់អត់ចាំក៏ពិតមែនប៉ុន្តែគាត់ដឹងថាខ្ញុំធ្លាប់និយាយអ្វីប្រាប់គាត់ដូច្នេះគាត់តែងតែហៅខ្ញុំមកសួរសារឡើងវិញ 저는 그렇게 후원을 받고 있습니다. ដូច្នេះនៅពេលគាត់ហៅខ្ញុំសួរឡើងវិញគឺខ្ញុំទទួលបានការឧបត្ថម្ភពីគាត់មកវិញនេះហើយជាអ្វីដែលខ្ញុំធ្វើជាប្រចាំនឹងឯង 여러분들도 스폰서한테 나의 개보도를 끊임없이 알리며 그렇게 지혜롭게 후원받으시길 바라겠습니다. ដូច្នេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចេះគូគេហៅថារចនាសម្ព័ន្ធខ្លួនឯងហើយ
ប្រាប់ដាច់ពីអំពីព័ត៌មានរចនាសម្ព័ន្ធខ្លួនឯងទៅ sponsor ដើម្បីទទួលបានការជួយពី sponsor របស់អ្នកទាំងអស់គ្នាផងដែរ 그리고 파트너가 나한테 계보도를 보여주지 않는다면 내가 먼저 파고들 필요가 있습니다. ឧទាហរណ៍ថាបើសិនជាដៃគូរបស់អ្នកទាំងអស់គ្នាលាក់អំពីរចនាសម្ព័ន្ធរបស់គាត់គឺអ្នកអ្នកទាំងអស់គ្នាគួរតែធ្វើជាអ្នកសាកសួរនិងប្រឹក្សាយោបល់ជាមួយគាត់ដើម្បីឲ្យគាត់បង្ហាញអំពីរចនាសម្ព័ន្ធគាត់មកដល់យើង 조금 슬픈 이야기지만 파트너는 본인의 계보도가 너무 작아서 이야기하지 못하는 경우가 많습니다. អ្វីដែលជារឿងដែលគួរឲ្យសោកស្ដាយនោះគឺដៃគូយើងភាគច្រើនគឺគាត់អត់ចង់បង្ហាញរចនាសម្ព័ន្ធរបស់គាត់ដោយសារអីដោយសាររចនាសម្ព័ន្ធរបស់គាត់គឺនៅតូចនៅឡើយ 그럴 때 그를 격려해주면서 앞으로 어떻게 계보도를 그리고 나가야 하는지도 체크해 주어야 합니다. តែទោះជាយ៉ាងណាក៏ដោយអ្នកទាំងអស់គ្នាត្រូវតែលើកទឹកចិត្តរបស់គាត់ដែលដើម្បីឲ្យគាត់បង្ហាញហើយយើងនឹងណែនាំគាត់ថាតើគួរបង្កើតរចនាសម្ព័ន្ធនិងគួររចនាសម្ព័ន្ធយ៉ាងម៉េចដើម្បីឲ្យពង្រីករចនាសម្ព័ន្ធរបស់យើងទៅថ្ងៃអនាគត 가끔씩 강의를 너무 많이 듣다 보면은 내가 생각하는 게 정답이라고 확신하는 파트너들도 있습니다. ជាក់ស្ដែងគឺមានដៃគូមួយចំនួននៅពេលគាត់ស្ដាប់ការបង្រៀនថ្នាក់ដឹកនាំច្រើនទៅគាត់តែងតែគិតថាអ្វីដែលជាការគិតរបស់គាត់គឺជាការត្រឹមត្រូវ 잘못된 방법으로 계보도를 펼치고 있다면 그것을 바로잡아줄 필요가 있습니다. ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចាំថាការពង្រីករចនាសម្ព័ន្ធរបស់ដៃគូរបស់យើងខ្លះក៏អាចនឹងខុសនឹងក្រមសីលធម៌ផងដែរបើសិនជាខុសនឹងក្រមសីលធម៌អ្នកទាំងអស់គ្នាត្រូវតែឲ្យដំបូន្មាននិងចាប់គាត់ឲ្យជាប់កុំឲ្យគាត់ឈានទៅរកក្រមសីលការខុសក្រមសីលធម៌កាន់តែខ្លាំងជាងនេះ 그래서 내 계보도 안에 일어나는 모든 일들을 나는 체크하고 있어야 합니다. ដូច្នេះហើយចំពោះរចនាសម្ព័ន្ធរបស់អ្នកទាំងគ្នាត្រូវតែដឹងត្រូវតែឆែកជាប្រចាំ 이 계보도는 1년에 한 번, 한 달에 한 번 그리는 것이 아닙니다. ហើយសម្រាប់រចនាសម្ព័ន្ធនេះមិនមែនមួយឆ្នាំម្ដងឬមួយខែម្ដងដែលយើងត្រូវគូសនោះទេ 애터미의 직급은 15일마다 정해지고 있습니다. ព្រោះថាចំពោះការឡើងតំណែងរបស់ចំនួនអាតូមីគឺរៀងរាល់15ថ្ងៃម្ដង 15일에 한 번씩 이 계보도 미팅을 모든 파트너들을 붙잡고 하셔야 합니다. ដូច្នេះហើយជារៀងរាល់ពីសប្តាហ៍ម្ដងអ្នកទាំងគ្នាត្រូវតែជួបជាមួយនឹងដៃគូរបស់អ្នកទាំងគ្នាដើម្បីធ្វើការគូររចនាសម្ព័ន្ធជាមួយគ្នាផងដែរ 그리고 할 수 있다면 매일매일 계보도를 체크해서 오늘 새로운 사람이 달렸나 그리고 오늘 새로운 매출이 일어났나 확인할 필요도 있습니다. ហើយបើអាចទៅរួចអ្នកទាំងអស់គ្នាគួរតែមានការជួបគ្នាជារៀងរាល់ថ្ងៃដើម្បីឆែកមើលថាតើមានអ្នកចូលក្នុងរចនាសម្ព័ន្ធថ្មីដែរឬទេតើមានការប្រើប្រាស់ផលិតផលនៅក្នុងរចនាសម្ព័ន្ធរបស់អ្នកជាប្រចាំថ្ងៃដែរឬទេដែរឬអត់នឹងឯង 애터미는 정확하게 내가 성공하는 일이라고 생각합니다. បាទតាក់តងជាមួយនឹងចំនួនអាតូមីគឺជាចំនួនដែលធ្វើឲ្យខ្លួនឯងមានភាពជោគជ័យ 많은 사람들이 정말 대단한 사람이 내 밑에서 나와서 내가 성공하기를 바랍니다. ព្រោះថាខ្ញុំសង្ឃឹមថាអ្នកដែលអាចទទួលបានជោគជ័យនឹងភាគច្រើនគឺគាត់មានអ្នកដែលមានគេហៅថាសមត្ថភាពច្រើនជាងគាត់នឹងចូលមកក្រោមនៅខ្សែរបស់គាត់ 하지만 그것이 아니라 내 성공이기 때문에 내가 주체적으로 사업을 하셔야 합니다. ប៉ុន្តែទោះបីជាយើងថាមានអ្នកពូកែជាងយើងចូលនៅក្នុងរចនាសម្ព័ន្ធរបស់យើងយ៉ាងណាក៏ដោយយើងគឺជាអ្នកនាំមុខយើងគឺជាថ្នាក់ដឹកនាំមួយដែលបង្កើតអ្នកដែលមានសមត្ថភាពជាងយើងនៅខាងក្រោមនឹងឯង 이렇게 설명하면 정말 간단한 일이지만 매일 한다는 것은 쉬운 일은 아닙니다. ជាក់ស្ដែងការងារដែលខ្ញុំបានជម្រាបអ្នកទាំងអស់គ្នាគឺជាការងារដែលងាយទេប៉ុន្តែអ្វីដែលពិបាកនោះគឺយើងត្រូវតែធ្វើជារៀងរាល់ថ្ងៃនឹងឯង 하지만 이 쉽지 않은 일을 계속해서 반복했을 때 우리는 분명 성공의 길로 갈 수 있습니다. ប៉ុន្តែបើសិនជាយើងធ្វើការងារដដែលដែលយើងគិតថាធ្វើវាពិបាកធ្វើរាល់ថ្ងៃនេះឲ្យបានជាប្រចាំនោះយើងនឹងក្លាយទៅជាអ្នកជោគជ័យយ៉ាងពិតប្រាកដ 보통의 일들은 이 네 가지 능력이 있어야 성공할 수 있습니다. ជាទូទៅបើសិនជាយើងធ្វើការងារផ្សេងទាល់តែយើងមានសមត្ថភាពទាំង4នេះទើបយើងអាចជោគជ័យបាន 경험, 자본, 인맥, 능력이 바로 그 성공 요인 중에 하나이죠. បាទគឺបើសិនជាយើងមិនមានដើមទុនត្រូវតែមានសមត្ថភាពបើគ្មានសមត្ថភាពត្រូវតែមានបទពិសោធន៍បើសិនជាគ្មានបទពិសោធន៍ត្រូវតែស្គាល់គេឲ្យបានច្រើនទើបយើងអាចជោគជ័យនៅក្នុងមុខរបរណាមួយ 하지만 애터미에서 저는 경험도, 인맥도, 자본도, 능력도 없었습니다. ប៉ុន្តែសម្រាប់ខ្ញុំផ្ទាល់នៅក្នុងការជោគជ័យរបស់តូមីរបស់ខ្ញុំគឺខ្ញុំគ្មានដើមទុនខ្ញុំគ្មានសមត្ថភាពខ្ញុំគ្មានស្គាល់គេច្រើនហើយខ្ញុំក៏គ្មានបទពិសោធន៍នៅក្នុងសង្គមផងដែរ 없었음에도 불구하고 저는 로얄 마스터라는 직급까지 올 수 있었습니다. ខ្ញុំគ្មានទាំង4មុខនឹងក៏ពិតមែនតែខ្ញុំអាចក្លាយជា Royal Master ឈរនៅមុខអ្នកទាំងអស់គ្នានាពេលនេះ
애터미 안에서 성공하고자 하는 의지만 있다면 이런 것들을 배우면서 분명 성공할 수 있습니다. ខ្ញុំហ៊ានធានានឹងអះអាងថាបើសិនជាអ្នកទាំងអស់គ្នាចូលរួមក្នុងប្រព័ន្ធជោគជ័យរបស់អាតូមីជាប្រចាំទាំង4នេះនឹងមកដោយឯង 경험은 애터미 안에서 쌓으면 되는 것이었고요. ចំពោះបទពិសោធន៍អ្នកទាំងអស់គ្នានឹងទទួលបានការចូលរួមក្នុងអាតូមី 능력은 애터미 안에서 찾아서 개발하면 되는 ហើយ 것이었습니다. សមត្ថភាពអ្នកទាំងអស់គ្នានឹងអាចរកឃើញពីសមត្ថភាពពូកែរបស់អ្នកទាំងអស់គ្នានៅក្នុងប្រព័ន្ធរបស់អាតូមី 자본은 애터미를 하다 보면 생기는 게 자본이었고요. ហើយដើមទុនអ្នកទាំងអស់គ្នាធ្វើអាតូមីយូរទៅនឹងមានដើមទុនច្រើន 인맥은 없어도 분명히 성공할 수 있습니다. ហើយនៅក្នុងអាតូមីធ្វើយូរទៅយើងនឹងមានស្គាល់គេច្រើនទោះបីយើងមិនស្គាល់គេច្រើនក៏នឹងមានអ្នកណែនាំបន្តច្រើនផងដែរ 소개를 받으면 되는 일입니다. ព្រោះថាការណែស្គាល់តគ្នានេះគឺជារឿងមួយដែលយើងអាចទទួលបានភាពជោគជ័យនិងស្គាល់គេច្រើននៅក្នុងអាតូមីនឹងឯង 제가 처음 애터미를 시작할 때 저는 제품이 너무 좋았기 때문에 미쳐서 주변에 애터미 제품을 알렸습니다. ចំពោះខ្ញុំនៅពេលដែលខ្ញុំចាប់ផ្ដើមដំបូងគឺខ្ញុំគ្រាន់តែចូលចិត្តក្នុងការប្រើប្រាស់ផលិតផលដែលមានគុណភាពល្អនិងតម្លៃទាបហើយណែនាំទៅដល់អ្នកដទៃតែប៉ុណ្ណោះ 그때 모든 사람들이 저를 말리면서 했던 얘기는 하나입니다. អ្វីដែលមនុស្សជាច្រើនបានប្រាប់ខ្ញុំថាកុំធ្វើអានឹងនោះដោយសារតែមូលហេតុមួយ 회사 설명회 가가지고 본인 회사 제품 안 좋다고 얘기한 회사는 없어라고 이야기하더라고요. គេនិយាយថាទោះបីជាយើងធ្វើអីក៏ដោយក៏គ្មានក្រុមហ៊ុនណាថាផលិតផលរបស់ក្រុមហ៊ុនគេអន់ដែរ 그래서 저는 황당했습니다. 제가 아무 생각 없이 이야기를 드린 게 아니라 분명 저는 사용해본 경험을 통해 알고 있었기 때문이죠. ខ្ញុំគឺមានការហួសចិត្តមែនតើព្រោះថាខ្ញុំមិនបានយកទ្រឹស្ដីរបស់ក្រុមហ៊ុនមកនិយាយទេគឺខ្ញុំយកនៅគេហៅថាបទពិសោធន៍ប្រើប្រាស់ផលិតផលដែលល្អរបស់ខ្ញុំដែលផ្ទាល់ប្រាប់ពួកគាត់តែប៉ុណ្ណោះ 하지만 아무리 말해도 아무도 제 이야기를 믿어주지 않았습니다. ប៉ុន្តែនៅពេលដែលខ្ញុំនិយាយយ៉ាងណាក៏ដោយក៏អត់មានអ្នកជឿខ្ញុំដែរនៅពេលនោះ 그럼에도 제가 포기하지 않을 수 있었던 건 오늘과 같은 세미나 안에 있었기 때문입니다. ប៉ុន្តែអ្វីដែលជាធម៌ពលមិនឲ្យខ្ញុំបោះបង់ពីការធ្វើចំនួនដោយសារតែខ្ញុំតែងតែនៅក្នុងការប្រជុំក៏ដូចជាសិក្ខាសាលាដូចថ្ងៃនេះជាប្រចាំនឹងឯង 수많은 고민을 안고 이 강의를 듣다 보니까 모두가 저와 똑같은 경험을 하셨더라고요. នៅពេលដែលខ្ញុំចូលក្នុងសិក្ខាសាលានេះជាប្រចាំគឺស្ដាប់យូរទៅគឺអ្វីដែលខ្ញុំទទួលបាននោះគឺពួកគាត់សិតតែមានបទពិសោធន៍សិតតែមានការឆ្លងកាត់ដូចជាខ្ញុំផងដែរ 그리고 어떻게 그때마다 대처해야 하는지 방법까지도 알려주셨습니다. ដូច្នេះហើយខ្ញុំតែងតែទទួលបាននៅដំណោះស្រាយតែងតែទទួលបាននៅថាតើធ្វើយ៉ាងម៉េចដើម្បីជំនះបញ្ហាដែលខ្ញុំតែងតែជួបជាប្រចាំនឹងឯង 듣지 않는 사람에게는 침묵이 답이라는 이야기도 거기서 들었습니다. ហើយខ្ញុំតែងតែដឹងពាក្យមួយឃ្លាថាបើសិនជាគេអត់ស្ដាប់ពាក្យសម្ដីរបស់យើងទេគឺយើងនៅឲ្យស្ងៀមគឺជាការស្រេច 그렇게 저는 많이 흔들렸지만 강의장 안에서 다시 한번 마음을 다잡으며 애터미를 진행했습니다. ដូច្នេះហើយនៅពេលកំឡុងពេលដែលខ្ញុំធ្វើអាតូមីគឺមានពេលរង្គោះរង្គើក្នុងចិត្តខ្ញុំជាច្រើនដែលចង់ឈប់ប៉ុន្តែនៅពេលដែលខ្ញុំចូលរួមប្រព័ន្ធអាតូមីគឺខ្ញុំតែងតែមានការតាំងចិត្តសារជាថ្មីតាមរយៈការចែករំលែកបទពិសោធន៍របស់អ្នកជោគជ័យនឹងឯង 그래서 애터미를 하다가 힘든 타이밍이 온다면 이 세미나장 안에 계시기를 바라겠습니다. ដូច្នេះហើយខ្ញុំសង្ឃឹមថានៅពេលដែលអ្នកទាំងអស់គ្នាជួបការលំបាកជួបឧបសគ្គនៅក្នុងការធ្វើចំនួនមួយនេះសូមកុំចេញពីប្រព័ន្ធកុំចេញពីការចូលរួមសិក្ខាសាលារបស់អាតូមី 그럼 분명히 애터미가 그 방법을 찾아줄 것입니다. ធ្វើដូច្នេះអ្នកទាំងអស់គ្នានឹងទទួលបាននៅដំណោះស្រាយទទួលបាននៅវិធីសាស្ត្រដែលអាចជោគជ័យនៅក្នុងអាតូមីជាក់ជាមិនខាន 앞에 사진을 보시면 사람 4명이 이제 서 있는데요. បាទបើសិនជាមើលរូបនេះទៅគឺយើងមានមនុស្ស4នាក់នៅក្នុងរូបដែលនៅក្នុងផ្ទាំងខាងក្រោយនេះ 여러분들 방향으로 오른쪽이 저희 스폰서 오른쪽에서 3분 전부 다 저희 스폰서이십니다. បាទបើសិនជាមើលទៅ3នាក់ទៀតដែលមិនមែនជាខ្ញុំគឺគាត់សុទ្ធតែជា sponsor របស់ខ្ញុំទាំង3នាក់ 오른쪽에 계신 분은 피아노 선생님이시고 그 옆에 간호사, 그 옆에 피부관리샵 원장님이셨고 그리고 저입니다. បាទអញ្ចឹងពួកគាត់គឺសុទ្ធតែជាអ្នកជំនាញផ្នែកស្បែកអ្នកគេហៅថាគិលានុបដ្ឋាវិជ្ជាការផ្នែកស្បែកហើយនឹងអ្នកជំនាញផ្នែកថែរក្សាស្បែកនៅប្រទេសកូរ៉េផងដែរ 피아노 선생님은 아이들을 가르쳤기 때문에 쉽게 설명하는 것을 잘하셨습니다. ជាក់ស្ដែងគឺនៅពេលដែលអ្នកទី1ហ្នឹងគឺគាត់ជាគ្រូបង្រៀន piano ដូច្នេះហើយនៅពេលដែលគាត់ជួបខ្ញុំដំបូងគឺគាត់
ចេះវិធីសាស្ត្រនៅក្នុងការណែនាំថាធ្វើយ៉ាងម៉េចឲ្យខ្ញុំយល់ពី Atomy 그리고 간호사였던 스폰서님은 건강기능식품 전문가였습니다. ហើយសម្រាប់គិលានុបដ្ឋាយិកានោះគឺគាត់ដោយសារតែគាត់មានជំនាញផ្នែកអាហារសុខភាពគាត់បានណែនាំអំពីអត្ថប្រយោជន៍នៃការប្រើប្រាស់អាហារសុខភាពដល់ខ្ញុំ 그리고 피부관리샵 원장님이셨던 저희 어머니는 화장품 전문가셨습니다. ហើយបន្ទាប់មកគឺម៉ាក់របស់ខ្ញុំគឺគាត់គឺជាអ្នកជំនាញផ្នែកស្បែកនៅក្នុងហាងថែរក្សាស្បែកមួយកន្លែងផងដែរ 그리고 저는 사회 초년생이었기 때문에 두려울 것이 없었습니다. ដូច្នេះហើយខ្ញុំមិនមានអ្វីខ្លាចទេនៅក្នុងការប្រឡូកធ្វើជំនួយ Atomy ការពីចាប់ផ្ដើមដំបូង 누가 안 된다고 해도 항상 패기 있게 도전하던 게 저였습니다. បាទទោះបីជាមានអ្នកណាថាឯងទៅមិនរួចទេក៏ដោយប៉ុន្តែខ្ញុំនៅតែជឿជាក់ថាខ្ញុំអាចធ្វើបានជាមួយនឹងអ្នកដែលទាំងអស់នេះ 저희는 4명이 모두 다른 능력을 가지고 있었습니다. ព្រោះថាយើងទាំង4នាក់មានសមត្ថភាពផ្សេងគ្នាខុសៗគ្នាផងដែរ 그 다른 4명이 오토 판매사가 되고 수없이 많은 오토 판매사를 만들면서 애터미의 로열 크라운 마스터가 되었습니다. ដូច្នេះហើយនៅពេលដែលយើងទាំង4នាក់ដែលមានគេហៅថាសមត្ថភាពផ្សេងគ្នានឹងបង្ខ្លាយទៅជា Auto Sale Master មាន Auto Sale Master ជាច្រើនដែលបានកើតឡើងហើយបានរុញពួកយើងឲ្យក្លាយជា Crown Master និង Royal Master ដូចសពថ្ងៃនេះនឹងឯង 감사합니다. សូមអរគុណ 정말 모두가 저희한테 이야기했습니다. 애터미로 성공하는 거 쉽지 않다고. បាទមានមនុស្សជាច្រើនប្រាប់ខ្ញុំថាការជោគជ័យនៅក្នុង Atomy មិនមែនជារឿងដែលងាយនោះទេ 그렇게 공부만 열심히 해가지고는 애터미에서 성공할 수 없다고 이야기했습니다. ព្រោះថាគ្រាន់តែចាប់ផ្ដើមធ្វើតែប៉ុណ្្នឹងនឹងរឿងអីអាចជោគជ័យព្រោះអីឯងទើបតែចប់ការសិក្សាពីវិទ្យាល័យហ្នឹង 저희는 끊임없이 제품에 대해서 공부했고 회사와 마케팅 플랜을 어떻게 설명해야 하는지 공부했습니다. ប៉ុន្តែអ្វីដែលខ្ញុំធ្វើបាននោះគឺខ្ញុំតែងតែសិក្សាជាប្រចាំថាតើប្រើផលិតផល Atomy យ៉ាងម៉េចដើម្បីឲ្យមានប្រសិទ្ធភាពតើណែនាំផែនការទីផ្សារយ៉ាងម៉េចដើម្បីឲ្យគេយល់ 왜 그러냐면은 누군가가 저희한테 질문할 때 공부하지 않으니까 대답할 수가 없었습니다. ព្រោះថានៅពេលដែលខ្ញុំចាប់ផ្ដើមដំបូងនៅពេលដែលគេសួរគេហៅថាសួរសំណួរជាលក្ខណៈផ្ទាន់មកដល់ខ្ញុំគឺខ្ញុំមិនមានចម្លើយឆ្លើយទៅដាក់គេទេ 그리고 그들이 잘 이해할 수 있게 설명하는 것은 쉬운 일은 아니었습니다. ហើយអ្វីដែលអ្នកដែលសួរផ្ទាន់មកយើងនឹងគឺយើងមិនងាយនៅក្នុងការបញ្យល់ឲ្យពួកគាត់យល់នោះទេព្រោះអីគាត់ជាសុទ្ធតែជាមនុស្សដែលរឹងរូសនឹងចង់ឈ្នះយើងនឹងឯង 현장에서 부딪히는 것도 물론 중요하지만 끊임없이 저희들끼리 시뮬레이션을 돌렸습니다. ដូច្នេះហើយអ្វីដែលយើងជួបអ្នកដែលនៅក្នុងទីផ្សារខាងក្រៅជាប្រចាំក៏ជារឿងសំខាន់ក៏ពិតមែនអ្វីដែលសំខាន់ជាងនោះទៅទៀតគឺការគេហៅថាសមខ្លួនឯងម្ដងហើយម្ដងទៀតនៅក្នុងក្រុមរបស់យើងនឹងឯង 이런 질문이 들어왔을 때는 어떻게 이야기할 것인지 누가 이걸 물어봤을 때 어떤 대답을 줄 수 있는지에 대해서 대비했습니다. យើងតែងតែមានការត្រៀមទុកជាមុនឧទាហរណ៍ថាគេសួរដូច្នេះតើឆ្លើយយ៉ាងម៉េចហើយបើសិនជាគេសួរផ្ទាន់ដូច្នោះតើយើងគួរឆ្លើយយ៉ាងម៉េចគឺយើងតែងតែត្រៀមលក្ខណៈជាប្រចាំ 그리고 아무리 대단한 물건 주문과 여러 사람들이 들어와도 저희는 세미나를 빠지지 않았습니다. បាទទោះបីជាមានការកំងនៅគេហៅថាផលិតផលជាច្រើនមានការចង់ជួបនៅការនិយាយអំពីផលិតផលក៏ដូចជាគ្រឿងសម្អាងអីក៏ដោយតែបើសិនជាម៉ោងសិក្ខាសាលាពួកយើងមិនដែលចេញពីម៉ោងសិក្ខាសាលានោះទេ 제 몸이 아파도 교통사고가 나도 정말 그 자리를 빠지지 않기 위해서 일정을 조율했습니다. ហើយបើសិនជាយើងមានឧបសគ្គឬក៏មានរឿងដែលកើតឡើងជាយថាហេតុយ៉ាងណានោះគឺយើងតែងតែបង្កើតនៅការមើលតាមរយៈអនឡាញឬក៏ការចូលរួមតាមដែលពេលវេលាដែលយើងអាចធ្វើទៅបានផងដែរ 그렇게 하루 이틀이 쌓이면서 저희의 배움이 쌓이게 되었고 그것이 밖으로 표출되기 시작했습니다. នៅពេលដែលយើងធ្វើដូច្នេះគឺចូលរួមម្ដងហើយម្ដងទៀតយើងអាចរៀបចំនៅគេហៅថាផែនការក្នុងការចូលរួមសិក្ខាសាលាបានជាប្រចាំនោះគឺនឹងធ្វើឲ្យគេហៅថានឹងមានការកើនឡើងនៅសមត្ថភាពកើនឡើងនៅគេហៅថាបទពិសោធន៍ជាប្រចាំធ្វើឲ្យយើងអាចមានសមត្ថភាពដើរចេញទៅខាងក្រៅដោយសេចក្តីក្លាហាន 그때부터는 끊임없이 사람을 만나서 이 이야기를 나누기 시작했습니다. នៅពេលដែលយើងមានសមត្ថភាពយើងមានបទពិសោធន៍យើងមានសេចក្តីក្លាហានចេញទៅខាងក្រៅហើយយើងគ្រាន់តែប្រើប្រាស់នៅថ្មីមាត់របស់យើងដដែលទៅប្រាប់អ្នកខាងក្រៅនោះហើយគឺជាវិធីសាស្ត្ររបស់ខ្ញុំ
강의를 들으면서 머리만 커지면 안 되고 움직이면서 몸도 함께 커야 합니다. មានន័យថាយើងមិនមែនគ្រាន់តែអង្គុយរៀនដើម្បីឲ្យចំណេះដឹងរបស់យើងរីកធំធាត់នោះទេយើងត្រូវតែមានសកម្មភាពដើម្បីឲ្យសកម្មភាពរបស់យើងនឹងមានការរីកចម្រើនជាប្រចាំផងដែរ 그렇게 균형 잡히게 애터미 사업을 크시기를 바라겠습니다. ដូច្នេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចធ្វើដូច្នេះដូចខ្ញុំហើយនឹងក្លាយទៅជាអ្នកដែលធ្វើជំនួញដែលមានតុល្យភាពនៅក្នុង Atomy គ្រប់គ្នាផងដែរ 그리고 감사합니다. 그리고 애터미를 통해서 분명 성공할 수 있다는 확신이 있다면은 그것을 나만 알고 있을 게 아니라 내가 좋아하는 사람들에게 이야기하셔야 합니다. ហើយបើសិនជាអ្នកទាំងអស់គ្នាជឿជាក់ថាអ្នកទាំងអស់គ្នាប្រកាសជាជោគជ័យនៅក្នុង Atomy ហើយសូមកុំគ្រាន់តែដឹងតែម្នាក់ឯងសូមប្រាប់ទៅមនុស្សជាទីស្រឡាញ់របស់អ្នកទាំងអស់គ្នាថាយើងនឹងជោគជ័យនៅក្នុង Atomy 처음에 주변 사랑하는 사람한테 애터미를 전달하다 보면 모르는 사람보다도 더 매몰차게 거절할 때가 많습니다. បាទមិននៅពេលដែលយើងចាប់ផ្ដើមធ្វើជំនួញ Atomy ដំបូងមិនមែនយើងណែនាំទៅគេថាគេអត់ដឹងអត់ស្គាល់ Atomy ទេមានតែអ្នកស្ដីឲ្យនិងអ្នកបដិសេធអំពី Atomy 그 이유는 나를 걱정하는 마음이 너무나도 크기 때문이라고 생각합니다. មិនមែនគេស្អប់យើងមិនមែនគេស្អប់ Atomy ទេគឺដោយសារតែគេបារម្ភអំពីគេហៅថាជីវភាពនិងអនាគតរបស់យើងនឹងឯង 이유를 안다고 해서 마음의 상처가 작아지는 건 아닌 것 같습니다. ប៉ុន្តែទោះបីជាយើងដឹងថាពួកគាត់បារម្ភពីយើងនឹងក៏ដោយសួរថាយើងនៅតែឈឺចាប់អត់គឺនៅតែឈឺចាប់ 그렇기 때문에 사랑하는 사람보다는 정말 내가 말했을 때 반응한 사람들에게 다가가게 됩니다. បាទដូច្នេះហើយអ្វីដែលសំខាន់បំផុតនោះអ្នកទាំងអស់គ្នាត្រូវតែមានសេចក្តីក្លាហានហ៊ានប្រឈមមុខជាមួយនឹងអ្នកដែលគេហៅថាប្រឆាំងក៏ដូចជាបដិសេធអ្នកទាំងអស់គ្នានឹងឯង 하지만 그 순간에 포기하지 않고 우리가 사랑하는 사람에게 애터미를 전달하셔야 합니다. អ្នកទាំងអស់គ្នាត្រូវតែមានចិត្តក្លាហានសូមកុំបោះបង់ហើយត្រូវតែក្លាហានបន្តការណែនាំអ្នកដែលមានការបដិសេធជាមួយអ្នកទាំងអស់គ្នាជាប្រចាំនឹងឯង 저는 아무리 저희 어머니가 이야기를 해도 매몰차게 애터미 제품을 거절했던 못난 딸이었습니다. ខ្ញុំគឺជាកូនស្រីម្នាក់ដែលអាក្រក់មែនទែននៅពេលដែលម្ដាយរបស់ខ្ញុំណែនាំ Atomy ខ្ញុំតែងតែច្រានចោលនឹងស្ដីឲ្យគាត់ជាប្រចាំ 해모임은 입맛에 안 맞는다고 이야기를 했고 정말 세제나 치약 같은 것들 제가 쓰는 게 있어서 싫다고 이야기를 했었습니다. គឺខ្ញុំប្រាប់ម៉ាក់ខ្ញុំថាហេបើហ៊ីមគឺរសជាតិវាអាក្រក់ណាស់ខ្ញុំមិនទទួលខ្ញុំមិនញ៉ាំទេរីឯថ្នាំដុសធ្មេញខ្ញុំមានថ្នាំដុសធ្មេញខ្ញុំមិនបាច់មកណែនាំខ្ញុំទេ 하지만 저희 어머니는 포기하지 않고 저에게 애터미를 권하셨습니다. ប៉ុន្តែម្ដាយខ្ញុំគឺគាត់មិនដែលចោះចាញ់មិនដែលបោះបង់ទេគឺគាត់នៅតែនិយាយម្ដងហើយម្ដងទៀតមកកាន់ខ្ញុំពី Atomy 그래서 지금은 너무나도 어머니께 감사한 마음을 전합니다. 항상. ដូច្នេះហើយខ្ញុំតែងតែមានសេចក្តីអំណរគុណជាប្រចាំសប្តាហ៍ថ្ងៃនេះសម្រាប់ម្ដាយរបស់ខ្ញុំផងដែរ 그리고 저희 스폰서님께서는 저희 어머니께 애터미를 10개월 이상 전달하셨습니다. ហើយសម្រាប់ sponsor របស់ម្ដាយខ្ញុំបើតាមខ្ញុំដឹងគឺគាត់ណែនាំម្ដាយខ្ញុំប្រហែលជា10ខែនោះទើបម្ដាយខ្ញុំស្ដាប់ 제품을 많이 쓰면서도 사업은 절대로 못한다고 하는 어머니께 사업은 아무것도 아니라 지금처럼 하면 된다고 끊임없이 설득하셨습니다. គឺគាត់ប្រើប្រាស់ផលិតផលដែល sponsor ណែនាំក៏ប៉ុន្តែប៉ុន្តែ10ខែគឺគាត់អត់ព្រមក្នុងការចូលប្រព័ន្ធ Atomy ទេប៉ុន្តែគាត់នៅតែតែងទៅតាមម្ដាយខ្ញុំថាចំនួន Atomy គឺវាមិនមានពិបាកទេគ្រាន់តែចូលរួមប្រជុំជាមួយខ្ញុំគឺជាការស្រេច 그렇게 어머니를 설득해서 애터미를 할 수 있게 안내하신 스폰서를 저는 좋아하지 않았습니다. ដូច្នេះហើយខ្ញុំស្អប់ sponsor របស់ម្ដាយខ្ញុំមែនទែនដែលធ្វើឲ្យម្ដាយខ្ញុំខ្លាចជាអ្នកធ្វើចំនួន Atomy កាលពីដំបូងនឹងឯង 왜냐하면 애터미를 하기 전에 소득이 워낙 컸기 때문에 애터미로는 불만족한 상황들이 많이 생겼습니다. ព្រោះថានៅពេលដែលខ្ញុំស្គាល់ Atomy នោះគឺខ្ញុំជាមនុស្សដែលដឹងក្តីមួយរូបហើយខ្ញុំដឹងថាតើអ្វីគឺជាចំនួនទីផ្សារបណ្ដាញដូចជា Atomy នឹងដែលមនុស្សជាច្រើនកំពុងតែមិនចូលចិត្ត 그런데 이렇게 지나고 보니 제가 애터미를 쉽게 시작할 수 있었던 것은 스폰서님 덕분이었습니다. ប៉ុន្តែបើសិនជាយើងមើលទៅសារជាថ្មីនោះអ្នកដែលអាចធ្វើឲ្យខ្ញុំធ្វើចំនួន Atomy រហូតជោគជ័យពេលនេះគឺ sponsor របស់ម្ដាយខ្ញុំនឹងឯង 왜냐하면 저희 어머니를 애터미 안으로 이미 안내하셨기 때문에 제가 저희 어머니를 설득할 필요가 없었습니다. ព្រោះថាដោយសារតែគាត់បានធ្វើឲ្យម្ដាយខ្ញុំធ្វើ Atomy ដូច្នេះគាត់ម្ដាយខ្ញុំមិនពិបាកទៅរកអ្នកផ្សេងធ្វើជាដៃគូទេគឺម្ដាយខ្ញុំយកខ្ញុំធ្វើជាដៃគូដោយផ្ទាល់នឹងឯង 그래서 저는 부모님이 애터미를 하지 않는 많은 친구들보다 훨씬 쉽게 애터미 안에서 성공할 수 있었다고 생각합니다. ដូច្នេះហើយខ្ញុំគិតថាអ្វីដែលខ្ញុំទទួលបានភាពជោគជ័យកាន់តែលឿននោះគឺដោយសារតែខ្ញុំរស់នៅក្នុងសង្គមគ្រួសារដែលធ្វើចំនួន Atomy នឹងឯង
그래서 항상 특별한 날이 될 때마다 스폰서님께 인사를 드립니다. ដូច្នេះហើយខ្ញុំតែងតែធ្វើការអរគុណក៏ដូចជាផ្ញើសារទៅកាន់ដៃគូ sponsor របស់ខ្ញុំជាប្រចាំនៅពេលដែលមានការងារក៏ដូចជាគេហៅថាពិធីបុណ្យទានផ្សេងៗ 저희 가족에게 애터미를 전달해 주셔서 너무나도 감사드린다고 말이죠. ខ្ញុំតែងតែអរគុណថាអរគុណសម្រាប់ការណែនាំអាតូមីឲ្យក្រុមគ្រួសាររបស់ខ្ញុំស្គាល់នៅថ្ងៃនេះ 그때는 제가 미워하고 원망했던 세월이 있지만 지금 이렇게 우리가 함께 할 수 있는 게 얼마나 감사한지 정말 스폰서님 덕분이라고 이야기합니다. នៅពេលនោះគឺខ្ញុំស្អប់គាត់ក៏ពិតមែនប៉ុន្តែពេលនេះគឺខ្ញុំមានតែការអំណរគុណដល់ sponsor ដែលបានណែនាំអាតូមីឲ្យខ្ញុំស្គាល់ 처음에는 파트너가 나의 말을 믿지 않고 파트너의 가족들이 나를 배척한다고 할지라도 បាទទោះបីជាដំបងឡើងគឺដៃគូរបស់ខ្ញុំក៏ដូចជាក្រុមគ្រួសាររបស់ដៃគូរបស់ខ្ញុំនឹងមានការមាក់ងាយក៏ដូចជាស្ដីខ្ញុំយ៉ាងណាក៏ដោយ 분명 그 모든 것이 감사로 돌아오는 시간이 존재합니다. ដូច្នេះសូមកុំអាបាក់ទឹកចិត្តប៉ុន្តែត្រូវគិតថានៅថ្ងៃមួយគឺពួកគាត់នឹងអរគុណទៅអ្នកទាំងអស់គ្នានៅពេលដែលពួកគាត់ជោគជ័យ 애터미가 그 길을 이미 다 준비해 놨습니다. ដូច្នេះហើយអាតូមីគឺបានបង្កើតផ្លូវរួចជាស្រេចហើយសម្រាប់ឲ្យអ្នកទាំងអស់គ្នាដើរទៅកាន់ភាពជោគជ័យ 그래서 우리가 애터미를 한다는 것에 자긍심을 가지고 애터미를 전달하시길 바라겠습니다. ដូច្នេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងក្លាយទៅជាអ្នកជំនួយអាតូមីដែលប្រកបដោយមោទនភាពនៅក្នុងទីផ្សារបណ្ដាញរបស់យើងផងដែរ 많은 사람들이 저에게 어떻게 젊은 나이에 애터미를 선택하고 성공의 길로 가고 있냐고 질문을 합니다. មានមនុស្សជាច្រើនសួរខ្ញុំថាហេតុអីបានសម្រេចចិត្តធ្វើអាតូមីតាំងពីវ័យក្មេងរហូតទទួលបានជោគជ័យទាំងវ័យក្មេងដូចនេះ 그럼 저는 그때마다 고민을 했습니다. 다른 게 없는데 내가 한 특별한 게 있을까 말이죠. ហើយដូច្នេះនៅពេលដែលខ្ញុំរៀបនឹងឆ្លើយខ្ញុំសួរថាតើខ្ញុំធ្លាប់មានចំណុចពិសេសអីដែលអាចជោគជ័យនៅក្នុងអាតូមីអត់ខ្ញុំអត់មានសោះតតែសោះ 하지만 아무리 생각해봐도 저는 애터미에서 안내한 것밖에 하지 않았습니다. អ្វីដែលខ្ញុំគិតហើយគិតទៀតនោះគឺនៅក្នុងការធ្វើចំនួនអាតូមីជោគជ័យរបស់ខ្ញុំគឺគ្រាន់តែណែនាំអាតូមីម្ដងហើយម្ដងទៀតគឺជាការស្រេចនឹងឯង 사람을 만나고 사람에게 애터미를 왜 하는지 쇼더 플랜을 하고 그리고 우리가 함께 애터미를 성공하고 싶다는 그 진정한 마음을 보여주는 것이 저의 일이었습니다. បាទការងាររបស់ខ្ញុំគឺគ្រាន់តែជាការងារជួបជាមួយនឹងមនុស្សជុំវិញខ្លួនហើយប្រាប់គេពីមូលហេតុអ្វីបានជាខ្ញុំធ្វើអាតូមី shoulder plan ទៅដល់ពួកគេហើយបង្ហាញអំពីមនសិការជោគជ័យនៅក្នុងអាតូមីទៅដល់ពួកគេនោះហើយគឺជាការងាររបស់ខ្ញុំធ្វើកន្លងមក 그러니 여러분들도 너무 어렵게 생각하지 않으셨으면 좋겠습니다. ដូច្នេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំឲ្យគិតថាការធ្វើជំនួយអាតូមីលំបាក 네, 끊임없이 애터미와 애터미에 대한 비전을 전달하시기를 바라겠습니다. សង្ឃឹមថាអ្នកទាំងអស់គ្នានឹងក្លាយទៅជាអ្នកជោគជ័យដែលអាចណែនាំអំពីចក្ខុវិស័យអាតូមីទៅដល់មនុស្សជុំវិញខ្លួន 그럼 애터미에서 정해진 이 시스템이 굴러가는 타이밍이 분명히 온다고 생각합니다. អ្នកទាំងអស់គ្នាគ្រាន់តែធ្វើដូច្នេះនោះពេលវេលាមួយអ្នកទាំងអស់គ្នានឹងទទួលបានភាពជោគជ័យដ៏អស្ចារ្យពីអាតូមីជាក់ជាមិនខាន 제 전직이 학생이었기 때문에 배운 것을 그대로 해놨기 때문에 이 애터미가 쉽게 온 것이 아닌가 생각합니다. សម្រាប់ខ្ញុំដោយសារតែខ្ញុំអត់ធ្លាប់ធ្វើការអីផ្សេងខ្ញុំគ្រាន់តែធ្វើជាសិស្សម្នាក់ហើយបើប្រឡូកនៅក្នុងអាតូមីទើបខ្ញុំអាចជោគជ័យនៅថ្ងៃនេះទើបគេហៅថាការទទួលបានចំណេះដឹងអាតូមីនឹងគឺងាយស្រួលសម្រាប់ខ្ញុំ 요리사가 음식을 할 때 레시피대로 하면은 그 음식은 참 맛있습니다. បាទគឺដូចគ្នាផងដែរបើសិនជាយើងប្រៀបធៀបជាមួយនឹងចុងភៅម្នាក់នៅពេលដែលចុងភៅម្នាក់គាត់ធ្វើម្ហូបទៅតាមរូបមន្តរបស់ម្ហូបនោះនឹងមានរសជាតិឆ្ងាញ់ជាក់ជាមិនខាន 하지만 본인의 생각대로 소금은 너무 많이 넣으면 몸에 안 좋고 설탕도 그렇기 때문에 빼다 보니 음식의 맛이 달라지게 됩니다. ប៉ុន្តែបើសិនជាចុងភៅនោះគាត់គិតអត់គិតអំពីរូបមន្តទេគាត់ថាដាក់អំបិលទៅប្រៃពេកដាក់ស្ករទៅអត់ឆ្ងាញ់អញ្ចឹងនៅពេលគាត់ដកគ្រឿងក្រៅដែលជារូបមន្តដើមនោះគឺនោះម្ហូបនោះនឹងបាត់រសជាតិជាក់ជាមិនខាន 애터미도 같은 원리라고 생각하시면 됩니다. អាតូមីគឺមានរូបមន្តដូចគ្នា 정해진 대로 하면 분명히 성공의 길로 갈 수 있기 때문에 회사에서 안내하는 대로 그대로 진행해 보시기를 바라겠습니다. គឺគ្រាន់តែអ្នកទាំងអស់គ្នាធ្វើទៅតាមការណែនាំរបស់អាតូមីសូមកុំធ្វើអ្វីដែលក្រុមហ៊ុនមិនបានប្រាប់នោះអ្នកទាំងអស់គ្នានឹងក្លាយជាអ្នកជោគជ័យយ៉ាងពិតប្រាកដ 여러분 애터미 안에서 분명 성공의 길인 오토세일즈까지 가실 수 있습니다. អ្នកទាំងអស់គ្នាខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នានឹងអាចឈានទៅដល់ផ្លូវជោគជ័យមួយដែលយើងហៅថាជា Auto Sale Master
왜냐하면 제가 그 길을 해냈기 때문이죠. ព្រោះថាខ្ញុំជាធ្លាប់ជាសិស្សនេះអាចធ្វើបានរួចទៅហើយ 여기는 분명 저보다 능력 있고 자본 있고 경험도 많고 주변에 아는 사람도 많으실 거라 생각합니다. ព្រោះថាអ្នកទាំងអស់គ្នាដែលមានវត្តមាននៅទីនេះអ្នកខ្លះមានអ្នកស្គាល់ច្រើនជាងខ្ញុំអ្នកខ្លះមានអ្នកដើមទុនច្រើនជាងខ្ញុំអ្នកខ្លះមានបទពិសោធន៍ច្រើនជាងខ្ញុំអ្នកខ្លះមានសមត្ថភាពច្រើនជាងខ្ញុំ 많은 어려운 순간들이 왔을 때 포기하지 않으며 애터미 안에서 분명히 성공할 수 있습니다. ដូច្នេះហើយទោះបីជាមានឧបសគ្គយ៉ាងណាក៏ដោយឲ្យតែអ្នកទាំងអស់គ្នាមិនបោះបង់នោះនឹងជោគជ័យនៅក្នុងអាតូមីជាមិនខាន 애터미를 하면서 정말 길거리를 울면서 많이 걸어 다녔던 것 같습니다. ខ្ញុំធ្វើអាតូមីគឺខ្ញុំមានការយំនៅតាមដងផ្លូវជាច្រើនដងមែនទែន 제가 마치 드라마의 여주인공 같았던 순간들이 많았습니다. គឺខ្ញុំតែគិតថាខ្ញុំដូចជាតួ드라마មួយរឿងអញ្ចឹងពេលខ្លះ 하지만 그 모든 순간에 저는 놓지 않았기 때문에 이 자리까지 올 수 있었습니다. ប៉ុន្តែទោះបីជាជួបការលំបាករហូតដល់យំដើរតាមផ្លូវយ៉ាងណាក៏ដោយគឺខ្ញុំមិនបោះបង់ទើបខ្ញុំអាចឈរនៅមុខអ្នកទាំងអស់គ្នានាពេលនេះ 여러분 인생에 온 기회 꼭 놓치지 않고 잡으셨으면 좋겠습니다. សង្ឃឹមថាអ្នកទាំងអស់គ្នាចាប់នៅឱកាសដ៏ល្អមួយនេះហើយធ្វើឲ្យជីវិតរបស់អ្នកទាំងអស់គ្នាបានល្អប្រសើរឡើង 그리고 애터미를 통해서 균형 잡힌 삶을 얻어가시길 바라겠습니다. សង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានជីវិតដ៏មានតុល្យភាពតាមរយៈអាតូមីគ្រប់គ្នា 어끈질한 សូមអរគុណ